មកតោផងទៅញ៉ាំមកយកមកយកខ្ញុំដើរដែរខ្ញុំទៅទៅដល់ផ្ទះដើរដែរហ្នឹងណែម៉ែយើងក៏ឲ្យតែមានលុយទិញស្បែកជើងពាក់ដើរវាគ្រាន់ហើយកុំខានឡើយម៉ូតូរត់តែកង់មួយជីឲ្យតែបានសិនទៅនេះកុំមើលរៀនសម្លឹងមើលអីមួយតែខាងលើពេកយល់ទេអត់អត់ឲ្យមើលលើណែហ្នឹងដើរបុកដបលអាហ្នឹងតែហ្នឹងមកប្រយុទ្ធលើម៉ែទៅមានចាំមើលហើយកុំមើលរៀនមើលងើឈ្មោះនឹងចាំបានថាកុំមើលគេអ្នកមានពេកមើលអ្នកអត់ជាងយើងឬក៏មើលអ្នកស្មើបាយយើងទៅណាត្រូវដឹងផងមុននឹងទាបតោទារបស់ទំនើបត្រូវមើលផងណាម៉ែគេឲ្យគេជី5%ម៉ែយើងជី80ម៉ែឲ្យគេនៅសន្តិវិឡាភ្លោះវិឡាទួលម៉ែយើងតាក់ជួលទេណាម៉ែឲ្យគេក្រុមហ៊ុន2 3ម៉ែយើងលោកត្រីនឹងសាកុំចេះតែមើលទេសម្រាប់ពោះពោះពេកអបងឡើយខ្ញុំចង់បានថែប្លែកអាចចុចអាយផេននោះអីគេចុចប្លែកណាទៀតហើយរីក៏មើលមើលតេកតារបស់ទំនើបឲ្យឆ្ងល់ដែរមិត្តភក្តិខ្ញុំមានគ្រប់គ្នានឹងពេលខ្ញុំអត់មានគេថាខ្ញុំអន់អាបើយើងអត់យើងអន់ទៅទ្រាំមិនគេថាទៅណាពីណាតែមើងយើងកណ្ដាលជាមួយទៅអត់ដើរមួយគេគ្រប់គ្នានឹងដើរតែនឹងអាបាទពីអ្នកបងហើយបងហើយចប់ជើងចង់អៀវហេយើងអាបងអៀវហ្នឹងអាចារ្យអៀវឥឡូវចង់80កន្លងហើយអៀវមកទៀតដើរតែចង់មើលអាបងអាបងអ្នកពេញនេះមកយកទៅដើរដែរហ្ឡូមកដៃតុងទីនខ្ញុំដាក់នឹងបានអត់ស្អីគេតុងទីក្បាល 50,000 ខ្ញុំដាក់ 7,000 ណាអត់បានទៀតនៅចាំងគេ 2,000 ទៀតអីដេញម្ដងណាក៏មិនបានដេញម្ដងណាក៏មិនបានតែគិតយ៉ាងម៉េចនេះខ្ញុំដូចឆ្ងល់ដល់សង្ស័យតាមេហ្នឹងដេញយកខ្លួនឯងចេះឆ្លើយដល់នេះនោះឯងអាគេអត់ទៅឆ្លើយដេញខ្លួនឯងចេះតែថាទៅការប៉ះបណ្ដោះថាស្រែកចិត្តចឹងអើយខ្ញុំឆ្ងល់នេះចាំមើលលើកខ្ញុំដាក់ទៀតណាតែអត់បានគឺរឿងហ្មងវាមិនដែលក្បាល 50,000 ទេដាក់ការ 7,000 ហ្នឹងមិនបានបានទេបណ្ដោះបានទេអីម៉េចឆ្ងល់ឆ្ងល់តុងទីហ្នឹងក្បាល 50,000 សោះដាក់ការ 7,000 អត់បានទៀតនឹងចាញ់គេ 2,000 ទៀតអាយខ្ញុំជុំយ៉ាងប្រហែលដល់ថាប្រមុំជុំលេងទៅតុងទីនឹងប្រយ័ត្នអឺយើងចេះតែលេងទៅសំសំលុយទៅដូចសំលុយដែរបើយើងអត់ចេះលេងទិញទួយទិញទួយទៅប៉ុន្តែឡើយវាដេញមិនបានជួនកាលគឺគេផុស Facebook មកបាទបងអូនឯងតុងទីនក្បាលថ្មីមកទៀតហើយបងអូនណាចូលលេងមិនហើយចេះលេងអាតុងទីនអនឡាញនេះប្រយ័ត្នគេណាមួយមានរឿងអឺចានេះលេងតុងទីនជាមួយគ្នាយើងនៅផ្សារហ្នឹងបងម៉ែតលោកនៅផ្សារហ្នឹងហើយយើងលេងនៅផ្សារគ្នាយើងហ្នឹងណាយ៉ាតាមានរត់រត់ទឹកព្រែអូអាហ្នឹងទៅមិនយើងលេងក្នុងការសងព្រេងដូចតែគ្នាហ្នឹងបងមេបើឡើងមេឡើងគេលេងរត់ហើយជីឡានជុំកាយជិះនឹងហោះរត់បាត់បាត់នោះទឹកនេះកុំរត់អានិយាយអត់ពាក្យឆ្ងាយឆ្ងាយចឹងមើលនិយាយអាពាក្យហេងហេងអត់ទេនិយាយឡាតាមេរត់រត់រហូតចាំតាមេរត់ចោលអញម្ដងហ្នឹងយ៉ាប់មែនបានរហូតពីគេហ៎អត់មើលបន្លែទេនេះស្លោមជូបន្លែហើយនឹងអីជូបន្លែជូបន្លែអាំងទៅមកងាយណាក៏សាច់ជូបចឹងណាក៏សាច់ជូបហ៎សាច់ជូបឥឡូវនេះវាចង់ទូថ្លៃជាងត្រីផងត្រីឥឡូវចង់ថ្លៃជាងសាច់ជូបនោះផងធ្វើអីអាស៊ីធ្វើនឹងតែអញលក់ផងអីផងរត់ពីលក់មករត់មកស្លោអាស៊ីទៀតហើយមិនទៀតមិនចង់បន្ទោសអីទៀតខ្ញុំធ្វើអាទីកោខ្លាំងណាស់ម៉ែរងថ្ងៃអាកូនទៅម៉ែឯងហ្នឹងអាថៃបាទធុននេះខ្ញុំទៅយកវាចឹងវារៀនមកអានោះគាត់តកោយំទាដល់ចុចអាស៊ីថេបចុចអីនោះហើយទីអាហ្នឹងទីអាហ្នឹងអាហ្នឹងមិនថោកណាហើយចេះអ្វីធ្វើបាបវាហ្នឹងខ្ញុំមកបាបប្អូនពេកគឺបាបវាហ្នឹងបើវាទីអាហ្នឹងរហូតហើយយើងមានតម្លៃវាហ្នឹងគាត់ខ្ញុំថាអីកុំចង់បានគេកូនអ្នកមានគេប្រើអាអីប្រើទៅគេទម្រើបទម្រើបយើងគ្រាន់អីផតយើងកុំប្រើតាមគេអើបញ្យល់វាចាស់ទៅបើយើងវាអត់ណែគេនឹកយំអានេះក្រាញ់ទៀតអាហ្នឹងព្រឹកហ្នឹងអើយអញថាដេញតុងទីនបានហ្នឹងយកមកដេញទិញឲ្យវាដែរហ្នឹងណាឥឡូវដេញបានផងឥឡូវបើដេញតុងទីនវាបានផងនេះកំពុងអមួម៉ៅនេះអូនឹងធ្វើម៉េចវាចឹងតែអញបាយអីស៊ីដែរហើយស្អីសម្លាក់សម្លាំងអីមិនកុំស៊ីបាយទៅអេហ៊ីបាយស្អីលោត្រីអត់ម៉ែលក់នៅសាគេលក់បកងទុកទិញកងស្ងោកូនលក់កម្លាំងអត់ទេស្អីមុខដូចហ្នឹងរកសាបកងផងអត់ដល់មានត្រីឲ្យស៊ីនេះសំណាងទៅស្អីរកបកងទៀតម៉ែនេះដើររកស៊ីតែប្រឹកប្រឹកហ្នឹងចង់ស៊ីសាបកងហូបត្រីអីខ្មាស់ត្រីសំងាត់ហ្នឹងត្រីតែមួយមកពោវារាប់លានត្រីពោខ្ញុំមួយដែរតែពីរប៉ះទង្គិចរហូតតែម៉ែស្រដែរទៀតរកសាតែរបស់ល្អល្អគេដឹងម៉ែក្រមម៉ែអត់លុយដែរតែពុទ្ធាសារបស់ទំនើបទំនើបហ្នឹងកូនកូនគេគុំគ្នាមកប្រាក់ខ្ញុំមានគុំគ្នាអត់តែខ្ញុំហ្នឹងអាគេមានម៉ែគេពីមានអុយហើយម៉ែក្រតែចង់ធ្វើឲ្យគេតែមានខ្ញុំ
ងឯងមិនមានដូចគេហើយអាបើកាត់មើលអ្នកណាគេចង់មានតែគេមិនមាននេះឥឡូវនេះគេរកស៊ីមិនចង់បានលុយស៊ីផងឃើញទេកូវីដតែរួចរាល់ទេអញ្ចឹងយើងរកលុយពិបាកណាស់អញ្ចឹងម៉ែមានស្អីស៊ីនឹងទៅសុំតង្កើបរត់ពេកម៉ែញ៉ោណាទីម៉ូតូតុកតុកអ៊ំនឹងហ្នឹងហើយឥឡូវមុខខ្ញុំទៅអ៊ំនឹងអញ្ចឹងអញឃើញមកឯងស្អប់ហ្នឹងហើយមិនមុខដូចតុកតុកហ្នឹងផងអញទៅខូចខ្លួនជាមួយតុកតុកហ្នឹងណាមកតែជីតុកតុកក៏កុំមុខទៅដូចតុកតុកហ្នឹងហ៎មុខឯងនេះវាខុសគេខុសឯងមានកាត់បានមកអញឯងបន្តិចទេអីខ្វះតែជីតុកតុកមកមុខកូនកាត់ដូចដែរម៉ែទេទៅយើអើយឲ្យតិចតោះមកតិចនំឲ្យហើយខូចខ្លួនទាំងខ្ញុំម៉ែអើយេណាគម្រប់ខួប48ឆ្នាំ48ឆ្នាំឯងប្អូនទាំង10ឆ្នាំជាង12ឆ្នាំ12អាបងឲ្យផងដាក់ហុកស្បៃមែនទេអូយស្បៃដមែនអីទេមកឯងដូចអានេះចារំរៃដាក់ស្បៃដមែនមិនទេអូនណាអានេះចេះបើស្អីអានោះនេះទុកម្ដងមិនទុកម្ដងនេះនំខួបកណ្ដាលគុំខ្វែលឹកតិចបានអូអាហើយនេះដឹងមកទិញអីឲ្យហេនេះ Uniform Tab A7 អាអីអានេះចប់ធំធំហ្នឹងណាគុំល្អអត់ឃើញទេអូយណាកូនតិចថ្លៃទៅកូនថ្លៃទៅម៉ែនេះថ្លៃតែ177ទៅអត់ថ្លៃហ្នឹងម៉ែ177ទេ7ហើយនេះអាក្តារចុចនេះkeyboard គេនេះជាប់ទៅ file Excel មួយឆ្ងាញ់អាហ្នឹងតែ45ហ្នឹងហើយក្រង់គេធំហ្នឹងណា10អ៊ីងហើយយើងពុះជា2ក៏បានអូនឯងមើល YouTube បាច់ជាហៀងមើល Facebook បាច់ហៀងក៏បានដែរគេជា2បានតែខ្ញុំយកបន្ថែមអញ្ចឹងលឺអញ្ចឹងមិនទៅយកបន្ថែមពុះពេកបើតំតិចថ្មីឈួរអញ្ចឹងពុះជា2ម៉ែ1យ៉ាង1ពុះហើយត្រង់តំតិចថ្មីគេក៏ប្លែកកាត់ទៅណាគេចង់និយាយថា screen ហ្នឹងនិយាយជា2បានមើល Facebook មើល YouTube អីចឹងទៅយល់អូមើលខណិតក៏បានមើលខណិតក៏បានពូជា2ហ្នឹងពូ2មិនខុសតិចទៀតហើយអានេះគេហៅពូបំផ្លាញតាអានេះធ្វើថ្មកាន់បានយូរ memory គេធំទៀតមកកាមេរ៉ាគឺច្បាស់ចែកហានេះគឺយើងអាចដាក់ SIM ក៏បានយើងជាប់ Wi-Fi ក៏បានដែរអូឡើយគាត់ឯងទៅទិញពីណាមកនេះអានេះយើងខ្ញុំទិញកំងតាម page Uniform Cambodia ហ្មងហ្នឹងហើយខ្ញុំសំលុយនៅឃើញទិញអាអូនទៅអណិតវាយេមកមករីកឯងម៉ែអើយអូនចាំភ្លុំទៀនអើបាច់ខ្ញុំទៅតែឲ្យឈៀងមកហ្នឹHappy birthday to you. Happy birthday. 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 Happy birthday to you. Happy birthday. Happy birthday.ចាំចាំចាំសំមុខឯងបិទទី2